ទៅមើលករណីនៃការដឹកជញ្ជូនលើសកម្រិតទម្ងន់កំណត់ប្រភេទរថយន្តធុនយក្សនៅតែបន្តរត់កាត់ផ្លូវជាតិលេខ7ដឹកជញ្ជូនទំនិញទៅកាត់ផ្លូវទៅកាន់ព្រំដែនវៀតណាមអ្វីដែលយើងចង់រំលឹកនោះគឺរឿងដឹកលើសទម្ងន់ហើយរថយន្តតត្រង់តកតុយសណ្ដោនឹងគឺវាខុសលក្ខណៈបច្ចេកទេសដែលមិនមែនជារឿងថ្មីទេបទបញ្ជារបស់រដ្ឋាភិបាលដែលកន្លងទៅក្រសួងសាធារណការនិងដឹកជញ្ជូនកាលនោះដឹកនាំដោយដឹមសុនចន្ទថុលលោកបានចុះទៅតាមយន្តឋាននានាហើយរហូតដល់មានក្រុមមន្ត្រីចល័តចុះទៅកាត់អាភ្លាមភ្លាមទៅតាមដងផ្លូវនៅពេលដែលចាប់បានរថយន្តដែលដឹកលើសទម្ងន់កំណត់បន្ទាប់ពីកន្លងទៅ BTV បានផ្សាយយ៉ាងម៉ោងពេលព្រឹកយ៉ាងរហូតដល់ម៉ោងកម្មវិធីព័ត៌មានសង្គមម៉ោង2ម៉ោង3រសៀលផ្សាយហើយក៏ចាប់បានរឿងស្ងាត់បន្តិចបាទតែបន្ទាប់ពីស្ងាត់ឥឡូវនេះស្ងាត់ហ្នឹងតកាន់តែវែងកាន់តែវែងបន្ថែមកាន់តែខ្ពស់ហើយរថយន្តកាន់តែច្រើនទៀតនេះយើងមើលឃើញយើងផ្សាយយើងស្ដាយយើងខ្លាចខូចផ្លូវយើងមិនដឹងថាតើមន្ត្រីកំពុងតែស្ថិតនៅទីណាទេគណៈដែលយើងមើលទៅឃើញសកម្មភាពណាមន្ត្រីក្រសួងសាធារណការចេះតែថាមានវិធានការគណៈដែលយើងមើលឃើញហើយនៅតាមច្រកជាពិសេសផ្លូវជាតិលេខ7ទៅកាន់ព្រំដែនវៀតណាមនៅតែច្រើនផងម្ដងបាទតាមដងផ្លូវជាតិលេខ7កំពុងស្ថិតនៅក្នុងការដ្ឋានស្ថាបនាទៀតផងត្រូវពង្រីកទៅ4កន្លងហើយសម្រាប់បានតែប្រមាណជា 10% អីដែរទេប៉ុន្តែដល់ពេលដែលមានរថយន្តអញ្ចឹងក៏ជាផ្នែកមួយនៃការបង្កការរំខានខ្លះទៅដល់ការដ្ឋានស្ថាបនាដែរព្រោះទៅដឹកអញ្ចឹងសួរថាទៅជ្រេកជែងជើងជាមួយនឹងគ្រឿងចាក់ដែលស្ថាបនាផ្លូវហើយបូករួមជាមួយនឹងផ្លូវនេះអត់ទាន់ធំឡើយយើងឃើញនៅពេលដែលចតបន្តកតុយគ្នាអញ្ចេះបងប្អូនឲ្យគាត់ធ្វើដំណើរផ្សេងទៀតគាត់ត្រូវធ្វើដំណើរអ្នកខ្លះគឺបំពេញគំនូសឬក៏បំពេញលំហចរាចរណ៍មកឆ្វេងស្ដាំនឹងគឺគាត់បំពេញបាត់ទៅហើយហើយគ្រូថ្នាក់នោះក៏អាចកាត់មានឡានទេរូបភាពនេះដល់បានណាយើងផ្សាយថ្ងៃនេះណាបាទហើយបើសិនជាខាងក្រមការងារក្រសួងឃើញណាគឺនឹងប្រកាសជាចុះទៅហើយហើយតែចុះទៅហើយស្ងាត់ឡានគឺលែងមានប្រភេទឡានអស់នេះហើយមិនដឹងវាចូលទៅបំបាំងកាយកន្លែងណាគេដឹងនោះរូបភាពមកនឹងឮសូថាមានក្រមឈ្មោះរត់ការនៅគៀកនឹងមន្ត្រីជំនាញនឹងទៅទៀតបោះដៃទៅរត់ការមិនវិញលោកផរិតបាទទោះកន្លងទៅយើងទទួលបានព័ត៌មានមកនឹងថានៅពេលដែលមានការផ្សព្វផ្សាយហើយបែបនេះក្រមការងារជំនាញគេនឹងរៀបខ្លួនគេនឹងរៀបចំចល័តចុះទៅក្រមការងារចល័តចុះទៅតែមុននឹងចុះទៅស្អែកល្ងាចហ្នឹងគឺមានក្រមរត់ការណាកែពួកអាក្បាលខូចហ្នឹងនឹងផ្ដល់ព័ត៌មានទៅខាងក្រមហ៊ុនរថយន្តធំៗតែអញ្ចឹងគេផ្អាអត់ចេញទេរឿងនឹងហើយដែលយើងមិនអាចទប់ចរន្តនឹងបានហើយសួរថាតើយើងគួរតែបន្តអូសបន្លាយបំផ្លាញផ្លូវដោយសារតែផលប្រយោជន៍របស់ក្រុមហ៊ុនហើយនឹងមន្ត្រីខលខូចមួយចំនួនតាមរយៈសកម្មភាពនេះទៀតដល់ពេលណាណាព្រោះផ្លូវមួយខ្សែហ្នឹងលើកម្រិតគុណភាពអស់លុយបន្តិចទេចាគណៈដែលយើងមិនដឹងថាតើការអនុវត្តវិធានការដែលក្រសួងមន្ត្រីជំនាញរបស់ក្រសួងថាមានវិធានការហ្នឹងវិធានការបែបណាកម្រិតណាហេតុអីបានជារូបភាពនៅតែឃើញមានបាទហើយមានរថយន្តនេះតែប៉ិតពីរជាន់ណាបច្ចេកទេសមែនតើគឺតែត្រឹមតែតង់នេះទេឲ្យត្រូវស្តង់ដាណាតែរថយន្តនេះគឺតឡើងពីរជាន់ហើយបើថាផ្ទះវិញឡើងអីគេអឺអឺអងហ៎អងអូនចូលអឺដឺហ៎អឺដឺហ៎ផ្ទះទិញអឺ0ចាផ្ទះទិញអឺ0ទេទិញហើយគ្រឹះដូចមិនសូវហ៊ានធានាដល់ទេដល់ពេលគាត់តរហូតដល់ពីរជាន់ពីនេះហើយចាហើយដល់គ្រឹះខាងក្រៅហ្មងមិនខ្មិចអញ្ចឹងដូចចង់និយាយរថយន្តហ្នឹងបើសិនជាប៉ះដល់រាជកុមបន្តិចដល់គ្រូថ្នាក់ព្រោះយើងមើលឃើញស្ថានភាពបើកហ្នឹងវេពេញតែផ្លូវទៅហើយអានេះនិយាយពីទី1ករណីគ្រូថ្នាក់ចរាចរណ៍ទី2រឿងគុណភាពផ្លូវហ្នឹងសំខាន់មែនតើហើយមួយទៀតប
តែតាមបងប្អូនឯគាត់រុកស៊ីមានរថយន្តដឹកជូនដែរគាត់ថាបើគាត់ដឹកធម្មតាគេអត់ជួលគាត់ទេអត់ចំណេញបាទគេចង់បានរថយន្តណាដែលហ៊ានតត្រង់ខុសលក្ខណៈបច្ចេកទេសខុសលក្ខណៈបច្ចេកទេសទើបឈួយអ្នកគេរុកស៊ីខាងទិញដំណេញផលិតផលហ្នឹងគឺថាជួលទៅដឹកព្រោះក្រុមហ៊ុនខ្លះគាត់មានបងប្អូនខ្លះគាត់មានរថយន្តអញ្ចឹងគាត់បើកអាជីវកម្មជួលណាជួលទៅឲ្យឈ្មោះឲ្យគាត់ប្រម៉ូទទិញកសិផលអញ្ចឹងទៅប៉ុន្តែឈ្មោះឲ្យប្រម៉ូទទិញកសិផលហ្នឹងគេត្រូវការឡានណាដែលហ៊ានដឹកតត្រង់ព្រោះគេដឹកម្ដងហ្នឹងគេបានច្រើនហើយវាចំណេញចំណេញមែនជឿទទួលស្គាល់វាខុសលក្ខណៈអូយមកគៀកគ្នានេះលោកប្រិតឲ្យមើលដឹកចាអូដល់ហើយនេះអញ្ចឹងរូបភាពនេះម្សិលមិញណាបងប្អូនមិនមែនជារូបភាពចាស់ទេសម្រាប់តែមន្ត្រីជំនាញដែលទទួលខុសត្រូវទៅលើរឿងដឹកជញ្ជូនខុសបច្ចេកទេសលើទំនួននេះគឺថាក្រុមការងារថតបានកាលពីថ្ងៃ29មេសាឡានតត្រង់ខុសលក្ខណៈបច្ចេកទេសមិនអស់ទេទោះបីជាក្រសួងអះអាងម្ដងហើយម្ដងទៀតថាតែងតែមានវិធានការជាប្រចាំចាតែតើអត់ចោះទៅនឹងគឺអត់ដឹងទេហើយកន្លងទៅតាមច្រកព្រំដែននោះការដោះស្រាយបញ្ហានឹងមានគំរូស្រាប់ហើយអាយដាំរដ្ឋមន្ត្រីចាស់អតីតរដ្ឋមន្ត្រីក្រសួងសាធារណការដាំសុជនថនលោកមានវិធីសាស្ត្ររបស់គាត់តាថាតើធ្វើម៉េចជីករឹសគល់នៃការលុបបំបត្តិបាត់ល្មើសនៃការដឹកលើសទម្ងន់នឹងបានរហូតដល់លោកចុះទៅតាមយន្តឋានមើលយន្តឋានហ្នឹងកែឆ្នៃហ្នឹងកែឆ្នៃយ៉ាងម៉េចព្រោះថាបើសិនជាអត់មានយន្តឋានកែឆ្នៃក៏អ្នកដឹកទាំងអស់ហ្នឹងមិនអាចយករថយន្តទៅតត្រង់បានដែរអញ្ចឹងបើមើលឃើញថាយន្តឋានកែឆ្នៃវាជាប្រភពឬគោលនៃកន្លែងចាប់ផ្ដើមនេះមើលឃើញហើយគឺបាត់យន្តឋានហ្នឹងតែម្ដងយន្តឋានមួយចំនួនបើកត្រឹមតែអាចជួសជុលរថយន្តអីទូទៅទេប៉ុន្តែបើថាឃើញឬក៏ដឹងថាយន្តឋានហ្នឹងបើកសម្រាប់តត្រង់ទេឲ្យបាត់កន្លែងហ្នឹងមួយហើយមួយទៀតវិធីសាស្ត្រមួយទៀតគឺស្ទាក់ចាប់តាមផ្លូវចាប់បានរថយន្តដែលនៅក្នុងច្បាប់គេនិយាយថាដឹកលើសប្រមាណ 20% ឡើងទៅឧទាហរណ៍ខ្វាត់រថយន្តលែងឲ្យធ្វើដំណើរតាមដងផ្លូវដឹកអញ្ជូននឹងមួយឆ្នាំចាខ្វាត់ទុករហូតដល់កន្លងលើកមុននោះវារត់ថាបើខ្វាត់ទុកមានអ្នកចេញម៉ូតូបានទៀតទៅសុំឡានទៅវិញប៉ុន្តែគេប្រាប់ថាអានឹងខុសច្បាប់បងប្អូននៅតែបន្តធ្វើយើងបើកបងកញ្ចក់បន្តិចទទួលស្គាល់បន្តិចថាបងប្អូនអ្នកដឹកអ្នករស់ស៊ីគាត់ចង់បានចំណេញឧទាហរណ៍ថាបើគាត់ជួលតាមមួយជើងទៅគាត់អស់400,000តែបើសិនជាគាត់ថែមតិចតួចគេយក450,000 500,000តែបើគាត់ជួលឡានពីរវាអស់800,000ហើយនេះយើងឧទាហរណ៍អញ្ចឹងណាបើគាត់គាត់ថាអត់ទំនិញនឹងដឹកតាមមួយជើងទេឲ្យតែឡានណារៀងតត្រង់ឡើងតិចទៅគាត់ចំណេញមួយជើងហ្នឹងសល់20,000-30,000ដែរប៉ុន្តែទន្ទឹមទៅនឹងផលចំណេញរបស់បងប្អូនជាឯកជននេះជាក្រុមហ៊ុននេះតែត្រឡប់មកមើលផ្លូវដែលត្រូវធ្វើដែលស្ថាបនាត្រូវប្រើ10ឆ្នាំឬសោះតែ5ឆ្នាំអីទេពួកវាខូចបាត់ទៅហើយបន្តិចទៀតនឹងអត់យូរទេឲ្យតែសន្ធឹកឡានប្រពន្ធនេះដូចហែកឋិនចេះដឹងតែអត់យូរទេហើយរដ្ឋខំប្រឹងតលក្ខវិការយកទៅពង្រីកផ្លូវយកទៅកែលម្អលើកកម្ពស់សុខភាពផ្លូវពង្រីកពី2គីឡូទៅ4គីឡូប៉ុណ្ណាក៏ដោយបន្តិចទៀតកាន់តែធំកាន់តែងាយស្រួលសម្រាប់ពួកគាត់ប៉ះសិនបើក្រសួងនិងមន្ត្រីជំនាញមិនមានវិធានការចាត់ការចំពោះក្រុមឈ្មួញដែលប្រើប្រាស់រថយន្តដឹកលើសកម្រិតទំនួនកំណត់នោះទេបាទអញ្ចឹងរូបភាពនេះជាការផ្សព្វផ្សាយទៅនឹងអ្វីដែលខាងមន្ត្រីជំនាញនៃក្រសួងតែងតែបញ្ជាក់អះអាងថាតែងតែមានវិធានការជាប្រចាំចំពោះរថយន្តដែលតត្រង់ខុសលក្ខណៈបច្ចេកទេសឲ្យដឹកលើសទំនួនឥឡូវនេះអត់អស់ទេនៅតាមច្រកព្រំដែនជាពិសេសនៅតាមបណ្ដោយផ្លូវជាតិលេខ7សូមឲ្យក្រុមការងារមន្ត្រីជំនាញនៃក្រសួងអាសាចុះមើលផ្លូវចិញ្ចင်းមានដែរប៉ុន្តែអត់ដែរចូលថ្លឹងទេព្រោះដូចនិយាយដដែលអញ្ចឹងមន្ត្រីជំនាញស្ដាប់តែសន្ធឹកដឹងតម្ងន់បាទគេឲ្យជិះហួសទៅណាចិញ្ចင်းទាំងចល័តទាំងអចល័ត2 3ទីតាំងនៅខាងផ្លូវជាតិលេខ7ហ្នឹងហើយកន្លងទៅបើតាមការបញ្ជាក់មកគឺថាក្រុមអ្នកមានរថយន្តដឹកលើសតម្ងន់ខាងលើហ្នឹងគឺសរុបមានបន្តិចជាង4ទៅ600គ្រឿងទេច្រើនមែនតើបងប្អូន4ទៅ600គ្រឿង
ហើយក្នុងនោះអ្នកដឹកជាអចិន្ត្រៃយ៍ប្រមាណជា100គ្រឿងដែលគេដឹងថាជាមួយប្រចាំតាមផ្លូវជាតិលេខ7ហ្នឹងគឺអត់ក្រោម100គ្រឿងទេអត់ចូលថ្លឹងទេដែលក្នុងនោះគឺមាននៅខាងបោះខ្នោមានខាងចកាលើដែលគេដឹងថាជាប្រភេទរថយន្តធុនខ្នាតយក្សរាប់សិបឆ្នាំមកហើយគេហៅថាបុកគ្រឹះនៅនឹងណាដោយមិនមានអ្នកណាហ៊ានទេហើយដឹកហ្នឹងគឺមិនក្រោម60តោនទេគឺមានអ្នកស៊ីជ្រួកាងរត់ការឲ្យទៀតហើយរថយន្តខាងលើនេះក៏ប៉ុន្តែដឹកតាមបណ្ដាយផ្លូវជាតិលេខ7ទៅដល់តាមផ្លូវបំបែកទៅខាងច្រកដូនរត់ខាងស្រុកមេមត់ហើយភ្នាក់ច្រើនហ្នឹងគឺពី6ទៅ80តោនហើយរីឯអ្នកដឹកស្រាស្រាវិញភ្នាក់ច្រើនអត់សូវជួលទេព្រោះគេគិតថាអត់ចំណេញហើយជុំវិញទៅនឹងបញ្ហានេះដែរក្រុមការងាររបស់យើងកាលពីម្សិលមិញក៏បានតាក់ទងទៅអៃដាមផុនរឹមដែលជាអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនដែរដែលបានបញ្ជាក់ថាក្រសួងនឹងបានប្រឹងប្រែងធ្វើកិច្ចការងារនេះហើយដើម្បីធានាប្រសិទ្ធភាពនៅពេលបន្តបន្ទាប់ដោយមិនຕົកបដែបដោយឲ្យស្ថានភាពបែបនេះកើតឡើងជាដដែលទេហើយក៏សូមអរគុណដល់អ្នកសារព័ត៌មានដែលបានផ្ដល់នៅស្ដីរីការនេះដែលជាមូលដ្ឋានបន្ថែមសម្រាប់ការចុះទៅបង្ក្រាបករណីដឹកលើសកម្រិតទម្ងន់កំណត់ទាំងនេះចា៎ចឹងជូនប្រព័ន្ធហ្នឹងហើយការឆ្លើយតបប្រព័ន្ធហ្នឹងយើងនឹងរងចាំបន្តទៀតជាពិសេសគឺអាជ្ញាធរនៅមូលដ្ឋានតែម្ដងព្រោះក្រសួងលោកមានវិធានការលោកមានច្បាប់លោកមានប័ណ្ណបញ្ជាប៉ុន្តែថាតើមន្ត្រីនៅតាមកន្លែងដែលគាត់ទទួលខុសត្រូវតាមអញ្ជើញចល័តតាមព្រំដែននោះដែលគាត់មានកាតព្វកិច្ចទទួលខុសត្រូវនៃការទប់ស្កាត់នៃការដឹកជញ្ជូនលើកម្រិតទម្ងន់កំណត់នោះត្រូវមានវិធានការបែបណាពីព្រោះសកម្មភាពទាំងអស់នេះវាបង្កការរំខានផលប៉ះពាល់មួយចំនួនធំទៅដល់ជាតិហើយក៏ជាការរំខានទៅដល់ការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋដែលគាត់បារម្ភអំពីសុវត្ថិភាពចរាចរណ៍ដែរព្រោះរថយន្តធំៗនេះបើថាធ្វើជិះម៉ូតូស្រួលមិនស្រួលហ្នឹងគេហៅកម្លាំងស្រូបហ៎ទំនាញហ្នឹងជិះម៉ូតូមិនស្រួលហ្នឹងអាចបង្កជាគ្រោះថ្នាក់ក្បាលរថយន្តដឹកអញ្ជូនធំៗហ្នឹងគេហៅខ្នាតយក្សហ្នឹងឯងអញ្ចឹងយើងរំពឹងថាការផ្សព្វផ្សាយរបស់ BTV ពេលនេះគឺជាការចូលរួមដើម្បីស្ថាបនាព្រោះយើងឃើញអំពីចំណុចខ្វះខាតទៅលើបាត់ល្មើសដែលកើតមានតាមដងផ្លូវហើយយើងបារម្ភអំពីផលប្រយោជន៍ជាតិជាពិសេសគឺហេដ្ឋារចនាសម្ព័ន្ធយើងបដោតបន្តិចមុននឹងបិទបញ្ចប់យើងឃើញហើយការដឹកជញ្ជូនតាមផ្លូវគោកវាអញ្ចឹងវាបង្កផលប៉ះពាល់មួយចំនួនធំអញ្ចឹងមានកសិផលចង់ដឹកជញ្ជូនដឹកថ្លៃអញ្ចឹងហើយបានធ្វើឲ្យរដ្ឋាភិបាលជំរុញបង្កើតឲ្យមានគម្រោងប្រៃជីកហ្វូណូនេជោណាតែមើលបន្តិចទៀតទៅពេលដែលមានទៅអ្នកដឹកដលងដឹកអីដែលជាកសិផលសំខាន់របស់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តមួយចំនួនធំហ្នឹងគឺអាចនឹងបង្វែររូបភាពពីការដឹកជញ្ជូនរំខានតាមផ្លូវគោកទៅជាការដឹកជញ្ជូនតាមផ្លូវទឹកទៅវិញអាហ្នឹងវាជាផ្នែកមួយហើយយើងឃើញហ្នឹងយើងសរុបមកគឺថាឥឡូវផ្លូវគោកមានបញ្ហាច្រើនព្រោះផ្លូវអត់អាចធ្វើមួយថ្ងៃបានទេទៅពង្រីកទៅអីហើយគុណភាពផ្លូវធ្វើឡើងសម្រាប់តែយន្តលក្ខណៈគ្រួសារឬក៏ដឹកទំនិញក្នុងកម្រិតណាមួយតែដល់ពេលដឹកលើសនំគ្នាចាប់ដើមបារម្ភទៀតថាខ្លាចខូចផ្លូវគុណភាពផ្លូវអត់បានយូរអញ្ចឹងមានតែផ្លូវមួយគឺថាពង្រីកការដឹកជញ្ជូនតាមផ្លូវទឹកឲ្យបានកាន់តែលឿនកាន់តែល្អសម្រាប់សេដ្ឋកិច្ចរបស់កម្ពុជា